អាកាសយានដ្ឋានដែលធំជាងគេនៅក្នុងប្រទេសកម្ពុជាឬក៏ Siem Reap Angkor International Airport ត្រូវបានបើកឲ្យដំណើរការនៅថ្ងៃទី16ខែតុលាឆ្នាំ2023នេះដោយដែលយើងដឹងមកថាខេត្តសៀមរាបគឺជាខេត្តមួយដែលមានសក្តានុពលខ្ពស់ទៅលើវិស័យទេសចរណ៍ជាពិសេសមានប្រាសាទបុរាណល្បីៗក៏ដូចជាប្រាសាទបុរាណដែលបានបង្ហាញនៅវប្បធម៌អរិយធម៌របស់ខ្មែរតាំងពីយូរលង់ណាស់មកហើយប៉ុន្មានឆ្នាំចុងក្រោយនេះប្រទេសកម្ពុជាបានរីកចម្រើននិងមានការអភិវឌ្ឍបន្តិចម្ដងទៅមុខដោយមិនមានការឈប់ឈរឡើយជាពិសេសគឺភ្ញៀវទេសចរបានចូលមកកាន់ប្រទេសកម្ពុជាភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិបានចូលមកកាន់ប្រទេសកម្ពុជាកាន់តែកើនឡើងធ្វើឲ្យប្រទេសកម្ពុជាសម្បូរទៅដោយភ្ញៀវមកទស្សនាហើយដោយកំណើនភ្ញៀវទេសចរបានចូលមកកាន់ប្រទេសកម្ពុជាកាន់តែច្រើនឡើងធ្វើឲ្យរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចចិត្តក្នុងការកសាងព្រលានយន្តហោះថ្មីមួយនៅក្នុងខេត្តសៀមរាបនេះតែម្ដងហើយព្រលានយន្តហោះនេះផងដែរបានចាប់ផ្ដើមក្នុងការសហការលើកដំបូងនៅក្នុងឆ្នាំ2010ដោយក្រុមហ៊ុនចិនមួយឈ្មោះថា Yunnan Investment Holding Limited ដើម្បីកសាងព្រលានយន្តហោះនៅខែធ្នូឆ្នាំ2016អាកាសយានដ្ឋានអន្តរជាតិ Siem Reap Angkor គឺជាអាកាសយានដ្ឋានអន្តរជាតិមួយស្ថិតនៅក្នុងស្រុកសូត្រនិគមខេត្តសៀមរាបដែលបម្រើឲ្យក្រុងសៀមរាបនៃប្រទេសកម្ពុជាវាស្ថិតនៅចម្ងាយ18គីឡូម៉ែត្រនៃភាគឦសានក្នុងស្រុកដំដែកហើយចម្ងាយ40គីឡូម៉ែត្រនៃផ្នែកខាងកើតនៃប្រាសាទអង្គរវត្តនិងចម្ងាយ50គីឡូម៉ែត្រភាគខាងកើតនៃទីរួមខេត្តសៀមរាបតែម្ដងសម្រាប់អាកាសយានដ្ឋានមួយនេះបានចាប់ផ្ដើមកសាងនៅខែកក្កដាឆ្នាំ2018ហើយត្រូវបានរំពឹងទុកថានឹងបញ្ចប់នៅក្នុងឆ្នាំ2021ឬ2022ក៏ប៉ុន្តែដោយសារការរាតត្បាតនៃជំងឺ Covid-19 និងការខ្វះខាតកម្លាំងពលកម្មនិងការរឹតបន្តឹងបណ្ដាលឲ្យមានការពន្យាក្នុងការកសាងអាកាសយានដ្ឋាននេះរហូតដល់ថ្ងៃទី16ខែតុលាទើបរួចរាល់តែម្ដងមូលហេតុនៃការកសាងព្រលានថ្មីមួយនេះនោះគឺដោយសារតម្រូវការនិងចរាចរណ៍កាន់តែកើនឡើងអាកាសយានដ្ឋានខេត្តសៀមរាបដែលមានស្រាប់វាមិនអាចទប់ទល់ទៅនឹងចំនួនទេសចរនៅក្នុងពេលអនាគតបានទេធ្វើឲ្យមានការកង្វះសមត្ថភាពក្នុងការទទួលទេសចរកើនឡើងទៅមុខទៀតដូច្នេះហើយដើម្បីដោះស្រាយបញ្ហាចរាចរណ៍នាពេលអនាគតរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចចិត្តកសាងព្រលានយន្តហោះថ្មីសម្រាប់ខេត្តសៀមរាបនេះតែម្ដងហេតុផលផ្សេងមួយទៀតសម្រាប់គម្រោងនេះគឺដោយសារការសិក្សាមួយបានបង្ហាញថាដោយក្រុមអ្នកស្រាវជ្រាវរកឃើញដោយសារតែអាកាសយានដ្ឋានដែលមានស្រាប់មានការបំពុលបរិយាកាសនៅក្នុងទីក្រុងច្រើនពេកសារធាតុពុលមាននៅក្នុងខ្យល់បង្កគ្រោះថ្នាក់ដល់បរិវេណប្រាសាទអង្គរវត្តប្រសិនបើមិនមានការត្រួតពិនិត្យឲ្យបានហ្មត់ចត់នោះសារធាតុកខ្វក់នៅក្នុងខ្យល់អាចបំផ្លាញឬក៏មានការខូចខាតអគារផ្សេងទាំងមូលផងដែរដោយមើលឃើញពីបញ្ហាទាំងនេះនៅពេលដែលអាកាសយានដ្ឋានត្រូវបានបញ្ចប់ជើងហោះហើរពាណិជ្ជកម្មទាំងអស់ត្រូវបានផ្លាស់ប្ដូរទៅអាកាសយានដ្ឋានថ្មីដែលនៅក្នុងស្រុកសូត្រនិគមនេះតែម្ដងអាកាសយានដ្ឋានថ្មីនេះត្រូវបានកសាងជា3ដំណាក់កាលដោយចំណាយថវិកាអស់$880 លានសហរដ្ឋអាមេរិកនិងមានផ្ទៃដី750ហិកតាអាកាសយានដ្ឋាននេះនឹងមានស្ថានីយ៍អ្នកធ្វើដំណើរពាក់ទៅដោយអាកាសយានដ្ឋាន15កន្លែងចំណតទំនិញអាគារ ATC គ្រប់គ្រងទេសចរផ្លូវអាកាសប្រវែង3605ម៉ែត្រហើយមានផ្លូវសម្រាប់តាក់ស៊ីរត់ក្នុងចំណតប៉ារ៉ាឡែតតភ្ជាប់ទៅវាក្នុងចំណោមកន្លែងបន្ថែមផ្សេងទៀតស្ថានីយ៍មួយនេះនឹងអាចទទួលបានអ្នកដំណើរ5ទៅ7លាននាក់នៅក្នុងមួយឆ្នាំក្នុងដំណាក់កាលដំបូងអាកាសយានដ្ឋានមួយនេះអាចគ្រប់គ្រងយន្តហោះមានដូចជា Boeing 737និង Airbus A320 ខណៈដែលមានដំណាក់កាលទី2រត់នឹងត្រូវបានពង្រីកដើម្បីគ្រប់គ្រងយន្តហោះដែលមានទូធំទូលាយដូចជា Boeing 747 Boeing 777 Boeing 787 Airbus
A330 និង Airbus A350 ដែលអាចបង្កើនសមត្ថភាពសម្រាប់អាកាសយានដ្ឋានមួយនេះហើយអាចទុកមនុស្សដែលជាទេសចរ10លានក្នុងមួយឆ្នាំនៅក្នុងឆ្នាំ2030នៅក្នុងដំណាក់កាលទី3សមត្ថភាពសរុបដែលនឹងកើនឡើងទៅដល់20លាននៅក្នុងមួយឆ្នាំសម្រាប់ភ្ញៀវទេសចរនៅក្នុងប្រទេសកម្ពុជាដែលគេអាចសន្និដ្ឋានបានថាវានឹងកើនឡើងនៅក្នុងឆ្នាំ2050អាកាសយានដ្ឋានដែលតភ្ជាប់ជាមួយនឹងផ្លូវល្បឿនលឿនព្រលានយន្តហោះទៅទីក្រុងសៀមរាបតែម្ដង